tao ăn nhận lôn vì màu kỵ bàn vô chưa đã cả ra qua soi cho tới đôi nơi việt có à cái thứ đi lệ đài xong này xong ai biết ตุ๊มาเรียนเออตาจัญ 2 เมตรไม่เอาวิซีบ้านได้บ่ฮะ ไม่จัดไม่จัดอวิซีดิอ๋อខ្ញុំលុកសិនហូបចាំមើលតាអូនកុំឲ្យវាអូដល់កាត់កាមេរាចុះឯងដល់ប្រឡងកុំបរិយទៅហ្នឹងដាក់អូនលេងមួយយ៉ាង អញ្ចឹងស្វិត Dog. Vì ớt lơ con ngan đây môn sao? Đỡ vui tê là luôn. Không về. Ta về viên bán thai quá. Vì bữa thai là lực vầy. Lực ao. Lên quay lên con nga cho lo cho lo lên chân cho nhiều tiếng có chân gần ấy mặt xa vậy á đây là đang tiêm tiêm cái sức tỉnh sắc người dưới chân mới mấy ngày cô này kia. Bye bye. Cô nào cô ơi? Cô nào cô? Nào cái cô ơi.
ស្វាត់ស្វាត់ណាមើស្វាត់មើព្រមមួយតិចស្វាត់ងាកណាស្វាត់អេងាកណាស្វាត់កាត់ដាក់តាមដែលមួយខ្សក់អាលឹកអើអីវារស់ចៃអូនណាឡងនឹងផ្ទុះ100លានតែឃើញរោហ្នឹងណានិយាយណាមើខ្សក់អត់លេងមួយគុនឃើញសោះបាត់មួយឃើញ3នឹងនោះមកទៀតហ្នឹងយ៉ាងណាជុំបាត់មួយយប់ភ័យយ៉ាងងាប់បងបងមកចូលទៅរួមទៅរួមបងឡើងបងខ្សក់ឡើងខ្ជិលធ្វើខ្សក់ឡើងតិចមើលស្អីមើលបងបងឲ្យធ្វើស្អីវិញចូលធ្វើស្អីទៅខ្សក់អីអត់មកលុយចោលមកដូចសើមិនឡើយទៅធ្វើរឿងឲ្យលោកធ្វើរឿងឯងវាយទៅវាយស្រុកទៅក្រៃសោកលោកវាយទូមិនលោកវាយវាយពូមីទីពេទ្យស្រុកលោកវាយឲ្យស្មានតែទេវាយលោកទៅក្រៃទីពេទ្យទាំងមូលសម្រាមកតកើវាយវាយវាយព័ត៌មានហ្នឹងគាត់ធ្វើអញ្ចឹងឲ្យគេមកគាត់មិនអត់ឲ្យស្អាតហើយគឺទៅអញ្ចឹងល្អហើយបងចាញ់ខាងគុំដាក់ឡៃណាអីមិនល្អមិនល្អដាក់ហើយអាអាមកយើងលើកការខ្លះជួយសង្គមខ្លះណាទីលើកនេះណៃទៀតបោទៀតបោលុយទួយអូនោះគូនោះយំជំនួសអើបាក់មេងម្បាងអើបាទបាទអើអត់ទៀតឡើយអីអូខេអូគេស្អាតគេអើគូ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 មកផាក់ផាក់ធំឆ្លាញ់ណាដើរមកវិញហើយដើរមកវិញអត់អើអេបងមកជុលគ្នាមានលុយណាចាក់ឆ្នាំបូទៀតទៅខ្ញុំចាក់ណែទៅសុំចាក់3 3 3 3 3 3ជើងអត់ហងស៊ុយទៅលេងឆ្នោតតាមគេអើញ៉ែដេកសាប់ដេកទាំងភ្លឹងហើយតិចអារបររ៉ូស៊ីបើកភ្នែកមិនមានហងតែរ៉ូស៊ីរបរបិទភ្នែកអូយលោកចង់លេងទេមិនលេងណានេះចាក់អត់លេងទេចាក់ចាក់1000 2000ទៅចាក់ហ្នឹងប្រហែលចង់7 8ខែចាក់ថ្ងៃអត់ខកចាក់ណាលេងលេងខ្ញុំអត់ស៊ីមិនទៅតិចតិចទៅបាទហ្នឹងលេងសវាយហ្នឹងត្រូវត្រូវហ្នឹងនេះតិចអូមិនតិចតិចហ្នឹងពុកវាតិចតិចយូរញៀនជឿអាត្រូវម្ដងបាន500អត់ដឹងថាអង្គចាក់ហ្នឹងដឹងចាក់ប្រហែលដងបានត្រូវម្ដងគឺតារឿងត្រូវតែពេលចាញ់ដែរគិតទេត្រូវបីឡើងពេញកោហ្នឹងត្រូវហ្នឹងហ្នឹងអានឹងចឹងឯងវាស្អីយើងអត់ដែរយូរលេងត្រូវចឹងដូចខ្ញុំក៏ធ្លាប់ចាក់ដែរខ្ញុំឲ្យតែចាក់ដឹងត្រូវតែខ្ញុំអត់ចាក់អត់តែចាក់គ្រប់លេងខ្ញុំសប់លេងតិចតិចហ្នឹង100 200ខ្ញុំត្រូវគ្រប់ត្រូវឲ្យតែចាក់ដឹងត្រូវហ្មងហើយមិន